វាយសើពីក្រោមលែងមានប្រសិទ្ធភាពចូលបោះជង្គង់បោះជង្គង់មួយបានល្អរបស់កីឡាករវៀតប៊ុនឌឿន second chance យ៉ាងម៉េច 4 5 6 7 8 គួតបន្តបានទៀតចូលសក់ស្លាប់មួយរបស់សេកូចែនអត់មានប្រសិទ្ធភាពចូលស្មាចាប់អោបជង្គង់របស់វាបណ្ឌឿនជង្គង់គង់របស់វាបណ្ឌឿនអញ្ញាកណ្ដាលញែកបោះទល់ម៉ាត់ស្ដាំរបស់វាបណ្ឌឿនស្មាចាប់អោបជាប់ទៀតទោះរុញផ្អឹប សក់ស្លាប់មួយទៀតរបស់សាកចែនអត់មានប្រសិទ្ធភាពទេក្បាច់នឹងក្បែរអ្នកបង្រៀនទេសក់មកមួយទៀតអត់មានប្រសិទ្ធភាពចប់ទឹកទី2 Densberg វាផ្ដល់រង្វាន់ដ៏ធំអស្ចារ្យពុំធ្លាប់មាន Densberg រង្វាន់ជាបោះត្រួតកំប៉ុង Densberg វាឈ្នះរង្វាន់ម៉ូតូធំ Yamaha FZ មិនស្រឡាំងកាលីប Densberg បោះត្រួតកំប៉ុង Densberg វាឈ្នះរង្វាន់រថយន្ត Ford Ranger ស៊េរីថ្មី Densberg រង្វាន់ជាឈ្នះម៉ូតូធំ100គ្រឿងនិងរថយន្តថ្មី100គ្រឿង100គ្រឿងសូមយកមកទាំងក្រវិលកំប៉ុងនិងសម្បកកំប៉ុងដែលត្រូវរង្វាន់ដើម្បីបើករង្វាន់ធំពី Gainsberg រង្វាន់យ៉ាស្រាបៀរ Gainsberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់បើពិសាគ្រឿងស្រវឹងកុំ កម្មវិធីពិសេសកម្មវិធីពិសេសសន្តាគារហងនេះសូមស្វាគមន៍តម្លៃពិសេស13ដុល្លារសម្រាប់គ្រែ1និង15ដុល្លារសម្រាប់គ្រែ2កម្មវិធីពិសេសនេះមានចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃចូលឆ្នាំខ្មែរសន្តាគារហងនេះមានទីតាំងនៅអគារលេខ14ផ្លូវ201ខាងលិចផ្សារអូឡាំពិក20ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ011 71 21 68 023 99 63 68សូមថ្លែងអំណរគុណចំពោះអតិថិជនដែលបានគាំទ្រសន្តាគារហងនេះយើងខ្ញុំកន្លងមក បាទសូមថ្លែងអំណរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មុខរបស់យើងគឺស្រាបៀរ Gainsberg ដែលជាស្រាបៀរទើបតែទទួលបាននៅមេដាយមាសកម្រិតស្តង់ដារពិភពលោកដែលបាទការផ្ដល់នៅមេដាយមាសនេះដោយសារតែការផលិតចេញពីវត្ថុធាតុដើមមានស្រូវសាលីនិងការហប់លេខ1និងមានតម្លៃថ្លៃលេខ1នៅលើពិភពលោករួមជាមួយនឹងបច្ចេកទេសចុងក្រោយរបស់អាល្លឺម៉ង់និងមានម៉ាស៊ីនផលិតស្រាបៀរលំដាប់លេខ1ពិភពលោក Mark Krones ទើបធ្វើគ្រប់ដំណក់ស្រាបៀរ Gainsberg មានក្លិនឈ្ងុយឈ្ងុយស្រូវសាលីឈ្ងុយស្រាបៀរអាល្លឺម៉ង់ឈ្ងុយលើសពីស្រាបៀរធម្មតាមិនត្រឹមតែប៉ុណ្ណោះក៏អាចនឹងឈ្នះរង្វាន់ដ៏ច្រើនស្ថិតសន្ធាប់ដែលមានរថយន្ត Ford Ranger ថ្មីឆ្នាំ2014រួមជាមួយនឹងម៉ូតូធំ Yamaha FZ ផងដែរជាស្រាបៀរ Gainsberg ទាំងអស់គ្នាថ្ងៃនេះដើម្បីឈ្នះរង្វាន់ធំស្រាបៀរ Gainsberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ ឈានចូលមកដល់ក្នុងការប្រកួតទឹកទី3ហើយទឹកទី2អាមិញមិញនេះវៀតប៊ុនឌឿនបោះជង្គង់ទៅបានស្អាតក្នុងទឹកទី1នោះក៏វត្តកែងមួយបានល្អដែរអញ្ចឹងពីទឹកនេះយើងវៀតប៊ុនឌឿនឈ្នះតាមសន្ទុះនៃការប្រកួតទាត់ស្ដាំរបស់វៀតប៊ុនឌឿនក្រុងចេញឆ្វេងទៀតសាកូថយក្រោយទាត់ស្ដាំរបស់វៀតប៊ុនឌឿនទៀតសាកូចែនរកកន្លែងចេញលែងឃើញឈរចាំទប់កីឡាករវៀតប៊ុនឌឿនវិញបុនដំបងសន្ធាប់កណ្ដាប់ដៃទាត់ស្ដាំរបស់វៀតប៊ុនឌឿនបិទជាប់ទាត់ស្ដាំរបស់វៀតប៊ុនឌឿនទៀតបិទជាប់ទៀតឆ្វេងមួយទៅឲ្យសងស្ដាំមកវិញរបស់សាកូចែនសាកូចែនធាក់ទល់ធ្វើឲ្យវៀតប៊ុនឌឿនបោះដៃទៅមិនដល់ទាត់ស្ដាំរបស់សាកូចែនចេញឆ្វេងរបស់វៀតប៊ុនឌឿនទៅលើគល់ភ្លើងរបស់សាកូចែនអាយចូលអាស្ដាំរបស់ របស់កីឡាករសាក់កុយជែនមួយចំកញ្ចឹងកកីឡាករវៀតប៊ុនឌឿនទុនជង្គង់ស្រាប់គ្រាបោះជង្គង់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 សងជង្គង់គ្នាទៅវិញទៅមកគ្រាជង្គង់សាក់កុយជែនអញ្ញាកណាញែកចូលខៅឲ្យឆ្វេងមួយទៀតបោះជង្គង់ឆ្វេងរបស់ធំលឿនជង្គង់ស្ដាំរបស់សាក់កុយជែនជង្គង់ស្ដាំរបស់សាក់កុយជែនចាប់កាច់ផ្ដួលក៏ប៉ុន្តែវៀតប៊ុនឌឿនដួលនៅពីលើវិញស្ដាំរបស់សាក់កុយជែនខៅឆ្វេងវែងម៉ាត់ស្ដាំវែងបោះជង្គង់ស្ដាំរបស់សាក់កុយជែនជង្គង់សងជង្គង់ជង្គង់មួយទៅមួយមកកាច់រុញផ្ដួលចូលគៀជង្គង់មួយទៅមួយមកដូចគ្នាជង្គង់វៀតប៊ុនឌឿនណាជង្គង់សាក់កុយជែនសងពីជង្គង់ស្ដាំរបស់វៀតប៊ុនឌឿនជង្គង់ឆ្វេងរបស់សាក់វៀតប៊ុនឌឿនទៀតចូលគៀគឺជង្គង់របស់កម្មទាត់ស្ដាំរបស់សាក់កុយជែនខៅឆ្វេងមុខកលោតចូលមួយជង្គង់ថែមទៀតរបស់កីឡាករវៀតប៊ុនឌឿន3 4 5 6 7 8 9 10ទៅអត់រួចស្រុតនៅក្នុងទឹក3យើងស្រុតមួយជើងរបស់គេវិញដែរយកម៉ោងតិច